នការពុកម៉ែបងប្អូនជួយគ្រប់គ្រងនិងសហគមន៍ជំនាន់ថ្មីរបស់ខ្ញុំហើយក៏ពេជ្រជួយឡាយវីដេអូអ្នកជួយអ្នកជួយផងហើយសូមធ្វើការជំរុញអភ័យទោសដែលខ្ញុំអត់បានធ្វើវីដេអូប្រហែលជាមួយអាទិត្យខ្ញុំបានធ្វើវីដេអូថ្មីថ្មីជូនបងប្អូនទេអរថ្ងៃនេះទី27ក្មេងក្មេងកូនក្មេងអាចខ្មៅចាឡាននោះអឺមិនបាត់មកទេក៏បត់ទៅដល់តែតោបាត់ណាស់ណោះអូយកចកោតមកអស់ហើយលោកឯងហើយទៅ